ញាប់អើលអតីតមិត្តប្រុសម៉ាដូណាទំលាយរឿងស្នេហ៍បែកបាក់ខណៈបានចែកផ្លូវគ្នាស្ងាត់ស្ងាត់ចិត្តមួយឆ្នាំការពីថ្ងៃទី 6 ខែតុលាឆ្នាំ2021កន្លងទៅនេះអ្នកគ្រប់គ្រងលោកម៉ាដូណានិងមិត្តប្រុសគឺលោកហេងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីលោកហេងបានបង្ហោះវីដេអូនិងសារទំលាយពីការបែកបាក់រវាងចាប់ពួកគេទាំងពីរក្រោយសាងស្នេហ៍អរិយាពេល 8 ឆ្នាំតាមរយៈសារអមនិងវីដេអូបកស្រាយនៃការបែកបាក់គ
ពួកយើងទាំងពីរពិតជាបានចែកផ្លូវគ្នាពិតប្រាកដមែនការជួបហើយបែកវាជារឿងធម្មតាសម្រាប់មនុស្សលោកខ្ញុំពិតជាមានការសោកស្ដាយខ្លាំងបំផុតដែលមិនអាចបន្តទៅដំណើរទៅមុខជាមួយគ្នាក៏សូមអភ័យទោសចំពោះបណ្ដាអ្នកគ្រប់គ្រងគូស្នេហ៍របស់ខ្ញុំកន្លងមករយៈពេលជាង 8 ឆ្នាំពួកយើងមានថ្ងៃនេះនោះទេប៉ុន្តែអ្វីៗគ្រប់យ៉ាងវាបានកើតឡើងហើយចុងក្រោយមានស្នាមញញឹមនៅពីមុខភាពបែកបាក់ដែលយើងទាំងពីរនាក់បានជួបប្រទះខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនជាទីស្រឡាញ់នឹងទទួលយកបាននៅដំណឹងមួយនេះសូមចិត្តពីបងប្អូនផងដែរការចែកផ្លូវគ្នាមួយនេះមិនមានខាងណាខុសត្រូវនោះទេគ្រប់យ៉ាងគឺពួកយើងអស់ចិត្តទាំងខ្លួន ដោយមិនមានការបង្ខិតបង្ខំសូមកុំដាក់សម្ពាធទៅខាងណាខុសអីឬត្រូវអីដោយក្តីគោរពពីខ្ញុំបាទហេងនិងម៉ារូណាសូមខន្តីអភ័យទោសរាល់ភាសានិងសម្ដីមិនសមរម្យកើតមានដោយអចេតនាសូមអរគុណដោយឡែកបើក្រឡេកទៅមើលក្នុងវីដេអូឯណោះវិញលោកហេងក៏បានបញ្ជាក់បន្ថែមថាលោកនិងម៉ារូណាបានចែកផ្លូវគ្នារយៈពេលជិត1ឆ្នាំហើយតាំងពីអំឡុងឆ្នាំ2023មកម្ល៉េះហើយការចែកផ្លូវគ្នានេះគឺបណ្ដាលមកពីការរស់នៅមិនចុះសម្រុងនឹងគ្នា